បាទមិនដឹងជាមានរឿងអ្វីទេណាបងប្អូនយើងបាទនេះមើលមានទាំងឡានក្រុងមានទាំងអីបាទរើសម្ភារៈអវាយអវ៉ាន់ពីអាគារភ្លោះមកច្រើននោះបងប្អូនយើងអើយបាទបាទថ្ងៃដែលរើនេះដែរគឺយើងនៅម្ដុំយើងបុកឡើងពីឆៃណាថោនេះនៅអាគារភ្លោះបាទឥឡូវនេះម៉ោង1:15នាទីបាទរើតាំងពីមុនហ្នឹងបាទយកតុងម៉ោង11 11ជាងបាទ10 11 11ជាងបាទឃើញរើហើយឥឡូវវងកកស្ទះមែនតើនេះបាទផ្លូវនេះមិនដែលស្ទះណាឥឡូវស្ទះហើយបាទដោយសារមានអឺបុគ្គលិកខ្មែរបុគ្គលិកចម្រុះជនជាតិបាទច្រើនមែនតើបាទ បងប្អូនអើយអាគារភ្លុះលិះចូលរើតិចរើខ្ទីអស់ហើយចាំឲ្យអាគារភ្លុះអស់មនុស្សហើយងាត់ជ្រាបបងប្អូនអើយអាគារភ្លុះលិះចូលរើតិចរើខ្ទីអស់ហើយចាំឲ្យអាគារភ្លុះអស់មនុស្សហើយងាត់ជ្រាប។